ម្ដងបាទកន្លែងណាត់ច្បាប់ដាក់ឲ្យហាមហាមឲ្យបាទអញ្ចឹងកុំល្មើសឲ្យសោះចុះក្រុមត្រៀមប្រុងព្រៀបប្រកួតគុនខ្មែរម៉ាឌ្រីដ Grand Five គូពិសេសទី3ទឹកទី1បាទគូពិសេសទី3ទឹកទី1 65គីឡូក្រាមវាយដៃគូឲ្យសន្លប់តែ3ដងមានឱកាសបានឡើងទៅលេងគីឡូល្អល្អហើយលុយច្រើនច្រើនហើយពួកក្មេងៗឥឡូវគេវាយបុកឲ្យគេអត់ឡើងមកលុំលុំដោយការសេរីអឺណែបងបងទីនឹងវាយកាចកាចមកឆាប់ល្បីអាតាត់មួយជើងក្រោមកាន់សវណ្ណដាចូលណែបួនដៃមួយអូយបច្ចេកទេសណែបច្ចេកទេសសងវិញកែងបងកែងសងវិញបាទវាយឆាប់ល្បីវាយអាកាសវាយ slow float អត់ល្បីពិបាករកការងារធ្វើផ្សេងដាចូលរំរំរែករែកតិចតិចកពួនជើងធំធំដូចគ្នាបាទសន្លឹងក្រោមចេញដៃខាងលើទាត់មួយជើងរបស់ង៉ែតរដ្ឋាបាទមើលក្រោមទាត់លើរបស់កាន់សវណ្ណតើចូលពីរដ្ឋាទាត់មួយជើងរបស់រដ្ឋាអត់ត្រូវទាត់ពងស្មងទាត់ខាងលើអូលេងធន់ធន់បាទដល់ហើយវាយចឹងមកកែងសងវិញកែងរបស់រដ្ឋាអត់ចូលអត់មែនអត់ចូលទេអត់ចេញខ្ទាស់ជាប់មកហើយកាន់សវណ្ណកែងរបស់រដ្ឋាកែងរបស់កាន់សវណ្ណបាទថ្ងៃរដ្ឋាសោចស្រស់នៅឡើយទេអេបាទកលេសទៅមើលសាក់របស់ថ្ងៃរដ្ឋាស្អាតណាស់បាទអាមួយដៃក្បាលពួររបស់កាន់សវណ្ណទាត់មួយជើងរបស់រដ្ឋាបត់កែងបាទគាត់វាយមួយមួយតែច្បាស់ទាត់មួយជើងដាក់ចូលញួចមួយទាត់មួយកែងអត់អីទេអត់អីទេណែទាត់ជើងក្រោមទាត់មួយជើងមួយដៃទៅមកកែងរបស់សវណ្ណកែងរបស់រដ្ឋាកែងរបស់សវណ្ណណាវាយចឹងមកអើកែងរបស់សវណ្ណឆាផុតបច្ចេកទេសទាត់មួយជើងរបស់រដ្ឋាអយយអួលទាត់មួយជើងគាត់សងវិញរបស់សវណ្ណណាអានឹងមកខែឡើងមកវាយហេងឲ្យលោកគូចាប់គូមកវាយហេឡើងមកញូតបាទនឹងមកកែតឡើងមកវាយមួយដៃផត់បាត់អ្នកគុនខ្មែរម៉ាឌ្រីដ Grand Five គូពិសេសទី3ទឹកទី2បាទទឹកទី2តោះតោះឆាប់ល្បីវាយឲ្យខ្លាំងតោះសុំដាច់ទឹកហ្នឹងថាដាច់ឬមិនដាច់ចូលបាពោះចូលខាងលើវិញចូលខាងលើពីដៃទាត់មួយជើងទៀតកែងរបស់សវណ្ណទាត់មួយជើងរបស់ង៉ែរដ្ឋាអើសវណ្ណទៀតចូលដៃរបស់សវណ្ណទាត់កាត់របស់ង៉ែរដ្ឋាទាត់បោះគុំកែងបាទណែទាត់មួយជើងរបស់សវណ្ណ
ទាត់មួយជើងរបស់អង្គរដ្ឋាចាប់ជាប់លោកអញ្ញាកណាអូយអញ្ញាកណាធំដែរបាទអញ្ញាកណាលោកគ្រូកែវពៅធំដែរចាប់ច្រែងណាស់នៅតែមិនជាប់វាយទៅវាយមកដៃដើរចូលដើរចូលមួយដៃកែងបាត់មួយជើងដៃអត់ត្រូវវាយក្បាលពោះអរដ្ឋាចាប់ដើមរកកន្លែងឈឺឃើញហើយអាចាក់ជង្គង់អីចាស់បាទល្អិលជើងអាដាច់បានឬមិនបានណែមួយដៃមួយជើងអត់ម្នាក់ចេញដៃម្នាក់ចេញជើងបាទគាត់កាត់ជើងក្រោមតែដៃក៏លើកដៃក៏លើកដៃអើយមួយដៃអត់ត្រូវទេកែងកែងបត់សងទៅវិញកែងរបស់សវណ្ណជង្គង់របស់សវណ្ណជង្គង់របស់សវណ្ណកណ្ដាប់ដៃសនេះទៅមកនេះហឺល្អលេងហ៎ល្អអើយល្អលេងហ៎តា2ដៃ3ដៃ4ដៃ5ដៃ6ដៃចូលដៃវិញសវណ្ណអីយយដៃបញ្ឆ្នះគ្នានេះនេះកិច្ចផុតបាត់កែងអើបច្ចេកទេសនៅមានកម្លាំងនៅមានអត់កិច្ចផុតបាត់គាត់កែងអើអត់ទៅទេលែងទៅអីចាស់ញួសសងវិញដៃចូលដូចគ្នាសនចិត្តវាយក្បាលពោះចូលដៃបាត់ដៃចូលមកហើយចូលក្បាលពោះខាងលើអត់អីទេមួយដៃវិញរបស់ងែរដ្ឋានេះនេះអើអ្នកណាចេញមុនវាយបាពោះអើយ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 វាយសងវិញរបស់កាន់សវណ្ណណាបាត់កែងជាប់ប្រាស់សព្រះរាមក៏អត់ចូលអូវាយនឹងជុះជើងចាស់បាទចូលដៃអីយយអត់អីទេបាទចាប់ជើងមកឲ្យវាយចេញអាយចិត្តចាប់តាំងឯងតាតាលេងអប្រាយទៀតចាប់ចាប់អូលូតកាប់កណ្ដាប់ដៃគុនខ្មែរម៉ាឌ្រីដ Grand Five គូពិសេសទី3ទឹកទី3បាទទឹកទី3ហើយអ្នកទាំងពីរស្វត្តដូចគ្នាវាយមុខទៅទេមានវិធីវាយពោះហ្នឹងឯងអាចទៅអាតាសុំការកាចសុំការកាចតាអាអាតែណាចាញ់ទាត់ជើងក្រោមរបស់សវណ្ណអ្នកវាយមុនវាយខ្លាំងវាយលឿនជាជាគ្នាទាត់ជើងរបស់សវណ្ណបានពីរជើងហើយមួយដៃទៅមកប៉ាំងត្រេតអាយូបាញ់ទឹកស្រៃអើយតាចាញ់ទៀតណែឃើញទេឃើញទេអាកាច់កាច់ទាត់កាត់មួយរបស់អ្នករដ្ឋាសងដៃដល់សវណ្ណទាត់មួយជើងទាត់មួយជើងរបស់ងារថាសងវិញដោយសវណ្ណអើបាទឥឡូវកំពុងរកកន្លែងវាយក្បាលពោះរៀងខ្លួនហើយបាទអ្នកណាវាយចេញមុនមួយជើងរបស់រដ្ឋាង៉ែតរដ្ឋាតាទឹមទឹកពីដល់ចេញមកអឺអាទេរ៉េកាត់មួយដៃខូនទាត់មួយជើងសងវិញ
ួយជើងអមកទៀតទាត់មួយជើងទៀតបាទខ្ញុំតោងពូរេងវាយណាហេបៃតខ្សែម្ដាយអមមិនចូលម្ដាយទៀតរបស់រដ្ឋាដល់ចូលពីរដ្ឋាទៅហើយទៅហើយស្វាន់ស្វាន់ស្វាន់មួយដៃអត់ចូលជាប់ប្រាស់គាត់ស្កាត់មកវិញណែអូនបាំងរួយបាំងរួយបាត់កែងរបស់បាត់កែងខងវិញម្នាក់បាយលើម្នាក់ទាត់ទាត់ទាត់ដូចគ្នាហាក់មួយទៀតទាត់ដូចទាត់មួយជើងចេញដៃកណ្ដាប់ដៃរបស់ងារថាអូយម្នាក់ចេញកែងម្នាក់ចេញដៃទាត់កាត់អើយអើយបាទទាត់កាត់ទាត់មួយជើងអីអើយបាទឆក់ដៃមួយទាត់មួយជើងចូលដៃបិទចិត្តអើយរដ្ឋាបិទសាទទាត់មួយជើងវាយក្បាលពោះវាយខាងលើពីរដៃរបស់សុវណ្ណបាទកាន់សុវណ្ណថ្ងៃរដ្ឋាម៉ាឌ្រីតណែរួចជាឆ្ងាញ់ដៃទៅដៃបាទបាត់ចូលដៃបាទលេងដៃអើអីអើយហូមួយដល់គ្នាអើអាចដកទាំងហៅមកតិចសិនណាតាអើបាក់ទៅទៀតទឹកចេញក្រៅគុនខ្មែរម៉ាឌ្រីត Grand Five គូពិសេសទី3ទឹកទី4បាទចូលដល់ទឹកទី4ហើយអ្នកទាំងពីរតសើសេរីចាស់ដូចគ្នាតែមកវិញវាយអត់ដូចសេរីចាស់ខ្លះឡើងមក LLLL ទេតសើពីរអ្នកនេះគឺល្អបាទលោកគ្រូលោកគ្រូជួយសេរីការប្រកួតរបស់គាត់ក្រោយក្រោយទៀតបាទឲ្យតែគាត់ប្រកួតបែបហ្នឹងដៃប៉ាត់ប៉ាត់មួយដៃទៀតសងទៅសងមកណែមួយដៃទៅមកអើយអើយអើយទៅដៃអើយអូចូលដៃទៅមកដៃរបស់រដ្ឋាភិបាលដៃរបស់សវណ្ណនេះឆ្នាំដូចម៉ាឌ្រីតស្ដោតទៅហើយទៅហើយចាប់ជាប់ដួលបាទអាយូយសរសើរលោកយ៉ាកដាមែនទែនបាទណែលោហិតហូរចេញពីចំពោះរបស់ងារដ្ឋាយនោះគេអាចឈាមសងដល់ឈាមទាត់មួយជើងរបស់រដ្ឋាទាត់មួយជើងរបស់រដ្ឋាអូសេរីចាប់បៃនេះភ្ជូអាធ្វើមកទៀតអាទាត់ក៏កងទៅកងមកណែម្នាក់ចេញដៃម្នាក់ចេញជើងទាត់ទៅទាត់មកមួយដៃរបស់សវណ្ណអូយអាមួយជើងរបស់សវណ្ណមួយដៃរបស់សវណ្ណពីរដៃរបស់សវណ្ណចេញទេបដាច់ចូលកែងកែងអត់អីអត់ទៅអត់ទៅសុខចិត្តពោកបាត់សងទៅវិញបាត់កែងអើអើបោះជង្គង់របស់សវណ្ណអើអើរដ្ឋាចូលវិញម្ដងពីរជើងរបស់រដ្ឋាមួយដៃទៅមកអើយខ្ញុំមកអធិប្បាយក៏ហត់ដែរគូនេះវាយមែនអើអរគុណដែលទុកឲ្យខ្ញុំបានដកដង្ហើមបន្តិចសិនអើយវាយយ៉ាងនេះ
ឺទៅណាលោកគ្រូអើយខ្ញុំហត់ខ្ញុំវាយពួនទឹកហើយអ្នកតាអាអ្នកដូចដៃគ្នាមកប្រើមើលអ្នកណាខ្លាំងដៃជាងណែអអអ្នកដៃរបស់រដ្ឋាជើងរបស់រដ្ឋាដៃរបស់សវណ្ណជើងរបស់រដ្ឋាដៃរបស់សវណ្ណជើងរបស់រដ្ឋាអអចូលដៃរបស់អើយមួយទៅមួយមកមួយទៅមួយមកបោះជើងមួយជើងចាក់ជើងកុកអើយវ៉ាគូនេះដូចវាយទៅដើមជន់ហោះវ៉ាវាយមែនមែនទឹកចេញក្រៅគុនខ្មែរម៉ាឌ្រីដ Grand Five គូពិសេសទី3ទឹកទី5ជាទឹកប្រាច់ព្រាត់បាទឈានចូលដល់ទឹកទី5ដែលជាទឹកប្រាច់ព្រាត់ហើយអវាយទៀតហើយបាទចាប់គូនេះយើងចូលដល់គូមិត្តភាពអន្តរជាតិហើយអូចូលមួយដៃទៀតហើយចាក់មួយជើងចូលដៃសងវិញណាបាទវាយទាត់មួយជើងមួយដៃមានដៃទៅមកដៃទៅមកដៃទៅមកដៃរបស់កែរដ្ឋាកែងរបស់សវណ្ណទុតរបស់រដ្ឋាទុតរបស់រដ្ឋាអូបាទគូនេះល្អមើលបាទផ្ញើជូនក្តីនឹករលឹកទៅដល់អ្នកមីងម៉ាប់ផ្ញើជូនក្តីនឹករលឹកទៅដល់អ្នកម៉ែជូនពរឲ្យអ្នកម៉ែមានសុខភាពល្អជូនពរសូមឲ្យទេវតាតាមថែរក្សាបាទមកទៀតហើយបាត់ចូលម្ដងចូលម្ដងទៀតចូលទៀតចូលទៀតអើវាយអីអើយ5ទឹកនៅទៅវាយទាត់មកជើងចូលមួយដៃទាត់មកជើងដៃលើកបាំងទាត់ចូលអើយចូលដៃទៅមកបាត់ម្ដងទៀតរបស់រដ្ឋាយ៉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 ាចង់រេឈាមអស់ហើយម្នាក់ឈាមញមម្នាក់ឈាមមកអើយអើមកទៀតហើយចូលដៃរបស់រដ្ឋាចាប់ជាប់តើអោបរិទ្ធិសិនមកទៀងអើតើងើបងើបកុំខ្ចីស្លាប់កុំខ្ចីស្លាប់អូខេតោះទៅទៀតអើងើបកុំខ្ចីស្លាប់ដឹក5ហើយកុំឲ្យខូចក្រេឌីតអើបាត់អើយអើយទៅទៅមួយ2 3 4 5 6 6 7 7 8 8បាទ8ហើយបាទ5ទឹកហើយបាទអើតាប៉ុណ្ណេះសជីវធម៌ចេញមកហើយបាទអើបាទតែអាខៀវអើយខៀវខៀវចូលវាយពូកហមអើអាថយអើអត់វាយអើបាទអានឹងគេហៅសជីវធម៌អើយអត់វាយអើអែមហួប្រគួតអាដៃមើលដល់គ្នាបាទណែ
គល់ក្រហមថយ11នេះនេះនេះតាមកនៅវាយទៀតឡោចប់ទឹកទី5សុំសម្លេងមួយមកបងប្អូនអើយអាយអើយអីគាត់សុំប៉ុណ្ណឹងអត់បានប្រាប់ថាកុំអោយសន្លប់ទឹក5គាត់ថាសុំហើយដួលព្រោះបាទសូមផ្ដល់កម្លាំងចិត្តឲ្យអ្នកទាំងពីរឲ្យខ្លាំងខ្លាំងមួយបាទអើយអានេះជាកំហុសរបស់ខ្ញុំតែខ្ញុំសូមឲ្យអ្នកទាំងពីរវាយកាចកាតាំងពីទឹក1រហូតដល់ទឹក5អឺហើយចាំវាយឲ្យវាយយ៉ាងនេះបងប្អូនខ្លះថាខានយូរចឹងឡើងមកអត់សូវមានកម្លាំងទេណាតែអត់ទេអ្នកទាំងពីរនេះកម្លាំងពេញបឹបនេះរូបភាពយឺតប៉ាត់ប៉ាត់ចូលនេះកន្លែងនេះមិញអាដៃត្រុតបេះធៀមទៅដល់ហើយបាទមកមកកាច់ដួលក្រាំងកន្លែងហ្នឹងដែលខ្ញុំសុំថាតោះងើបគុំស្លាប់ទឹក5ហើយចូលកន្លែងនេះអាដៃរាប់បណ្ដោយបាទលោកអាញាកណ្ដាលចាប់រាប់បាទលោកអាញាកណ្ដាលកៅពើនេះចូលប៉ាំងមួយទៀតណាអាដៃនេះគេហៅថាកណ្ដាត់ដៃសជ័យអោ1 2 3ប៉ាត់អូយវាយត្រង់ល្អណាស់តែកាន់សវណ្ណថាអូខេខ្ញុំស៊ូបានប៉ះនេះបាទអូវាយល្អជាងកាលពីលោកគ្រូសែនមន្ថេននៅវាយទៀតបាទម៉េចតោះបាទឈ្នះចាញ់ប៉ប៉ុននេះក៏ពេញចិត្តសម្រាប់លោកគ្រូលោកគ្រូក៏ពេញចិត្តសម្រាប់ទស្សនិកជនសូមរកលភារកិច្ចជូនគណៈកម្មការដើម្បីប្រកាសលទ្ធផលបាទសូមអរគុណកលៃកបងគោក្រហមងេតរថា